Ông quý chủ. Ông chủ nhà, bác cam tỏ cái tham gia cái thị sản mặc cả, sản mặc cả là thay đi. Ông chủ nhà, thuê sản mặc cả, mình tỏ sản phẩm khay cam xã xây, PRAK Khan mình chóc hay nâng phần đầm sản phẩm khay cam xã xây điện biên là thành niêm PTCW. ผมไปเลยผมไปแต่มันนั่งสำหรับตะไคร่กรรมสะใสได้มีทางเสนอปีที่ที่ได้ไปยูไปเลยผมไปองค์จุ่มได้นั่งผู้สัมนาคาสำหรับสารนาตัวมอดบอกเพื่อกี้หรือสำนักส้มหรือบอกสามิติวิกาเพื่อได้นุ่นจีได้ส้มอ่ะสำนาคาเดียไปบุญสัปดาห์ให้นั่งปัญหามือเทียดคือปัญหาเปียปอนต์นั่งบันไดเอกสารต่างหลายได้มีการเปียปอนต์นั่ง บัญชีอันเนี้ยตู้ดำเนินบัญชีซอมาไปมุ้ยแต่บานกายสมรู้โดยการจะไหลทะที่กรมสืบเกตอันตรายชีดได้ทวีเยอไอกระซ้าพอตังขนมกาพิพิษะในดาวน์ขนมสนมเรื่องระเบียบปอนนี่หลังจีสามนาคาขยันเชียร์สีห้องลารีการพิธานเพียบวัดตะเมียนอาบวัดตะเมียนเพียกี้นักบกโกรีองค์ยมเรียก็หันเชื่ออย่าจะร่วมในขนมกาจมรากาสามนาคาไทยนี่ สมกรบลูกประเทศสำหรับสำนักงานในไทยนี้กล่าวบัญชีกัดสมกอเคนแทกรบเพกีแต่งอ๋อในเรื่องใดนี้มีวัตถุมีนได้ไล่ลงนวลเชียมีวัตถุมีนในบรรทุกคมครูนแข่งกล้ามซาสำนักงานนี้ได้ลกสนาส้มและบังสัตมีวัตถุมีนได้ตัวที่บรรทุกสำนักงานในไทยนี้ดิขัดและบังสัตระบบลงนวลเชียบ้านประกอบดอกกล้ามจีรวยหายสะใสดัดตรอมกรอสไข่แก้มบรรทออกเป็นจับในไทยนี้คือลูกประคอน โลกหนึ่งเมตรวิประแสโลกเมตรวิมอมดัดเทียมีวัตถุมีนรวยหายในขนมบรรทุกสัมนาการนี้ในไทยนี้มีสะใสบ่มร้องมวยรูปได้มีรหัสเนียมปีทีซีดับเบิลยูปรำใบร้อยปรำใบสะใสบ้านมีเจ้าท้าตามสมัติเพียบได้กดอาดดังคือกดเหมือนมีตำแหน่งตำน้องเงียดโลหิตด้วยเงียดปนจมวยนังชนจับเจ้าต่างปีรู้คือลูกนวลเชียหรือลูกเคียวสมพรหรือพิกีดาวเหมือนดังรับปะเวนีนาโมยได้เติบบ้านตะตัวสกอร์ในขนมดังกระไดนิตี สะใสหนึ่งทั่วสมบัติในปรกนี้เนื่องจากพวกมกุฎตาดำมองใดสะใสมีทวีประแสคือโลกเมืองสวรรค์สมองกนุปเทียนบ่าอกุนจีตะบงนี้องค์ยมเรศสำราญเรือสำราญส้มระบบจุนจับเจ้านวลชีจิมุนสันองค์ยมเรศบานตัวลิขิตส้มและบองสุดโจรวมน้องสามนาการได้ต่อน้องบรรทุกสามนาการนี้ระบบจุนจับเจ้านวลชีเจ้าทั้งไงจิมปีใครอุจเพียชนำปีปอนดับบุ้มมุยได้บานบรรเจ้าท่าได้ก่อนมีปัญหาสกปรกเพียบชื่อมาชื่อจงแก้มันอายังกุยอยู่บ้าน มันไหนจ้องรำมันยุ่งนั่งดำใบเมียนลาตะเพียบโจรวมสามนาการไทยขังมกอเมียนประเสริฐเพียบโคลนสมและบองสุดโจรวมนั่งวัดดำเมียนวัดดำเมียนไอพิทอลในขนมตุกสามนาการในทางที่ปีใครจะเพียชนำปีปอนดับผมมวยมีจะวิการปีใครบกโคลนนั้นปรับปีพอลปะปอลในการเลี้ยบบองสุดนิท้าการเลี้ยบบองสุดนี่มันอาจบอกสลายท้าจากการเลี้ยบบองสุดบอกโคลนของการกัดสกัดใดในจุดติดท้อหรือกดสุดขนมการจมต้อจะนั่งพอตังขนมกระดาบบองห้างหรือดะจุนตลาการนี่ กรุ๊ปเป็นเวลีในสถานการณ์เลยรุกรวนเลยบานเคยกำหนดให้ปีนัดทกับเพียบจนจอดนุนเชียดจะทุลักได้กรุ๊ปไปประจำกาปีนัดเพียบาลทายต้อมทกับเพียบจนจบเจ้าเนอร์อวตโกจอดทั้งไงที่ปีแค่อุจเพียชนำปีปอนดับผมมุ้ยบานก็ทำกว่าปีสถานเพียบทกับเพียบระบาดลูกนุนเชียดในทั้งไงนี่ทำเมียนาการะชื่อจงแก่รำไรอังกุยยูเหมือนบ้านนังมันก็ต้อนอนุสาธาสมัยอังยมเรียอาตยาดไอลูกนุนเชียจะร่วมตามนานกันจำนาการสถานการณ์ปียมไง ปีมันตุกทัดในกรมซาสามนาการนี่ไอเลอมูโลธานี่หนึ่งโยงตามอัตมัญญัติในประเทศไปเทมวยปรามในประเทศเตยขนองอวตโกอองยมเรอานิยัดไอจุนจบเจ้าหนุนจีโจร่วมหนึ่งตามนานกันจำนาการสามนาการปีจมไงคือปีมันตุกคมครวนมุ้ยทัดกรมซาสามนาการนี่ตามเยาะประกอบสตัวสำหรับจะเป็นสามนาการเป็นมวยไงนี่ประกอบไปบอกเล็กภายในสตัวจบประปอนสตัวสำหรับจุนจบเจ้าหนุนจีไอโจร่วมหนึ่งตามนานกันจำนาการสามนาการ ปีจมไงขนมเยปเป้ในการจำนาการสัมนาการสำหรับไงดีจะไปต่อตอนนี้เอาเมียเราในการจุนตะกรมสามิติวิกาปีกระไดนำไปมีนกัสส่วนในดาวสะใสรุ่นนี้ให้สมเจ้าท่าเปเปเลียได้เนื้อใสสอลคือแต่สตรัมแต่มองดอกมวยดีสำหรับกรมสามิติวิกาปีกระไดจังปีกรมของนกัสทั่วในดาวสะใสรุ่นนี้สมเจริญ Thank you, Mr. President. Good morning, Your Honours. Good morning, Council. Good morning, Mr. Minister. Let me start my questions.
with following up something you said last week. សួរសំណួរពាក់ព័ន្ធទៅនឹងអ្វីដែលលោកបានឆ្លើយកាលពីសប្តាហ៍មុនគឺជាប់ទាក់ទងទៅនឹងការសួរចម្លើយឆុន at 14/12/2018 ថ្ងៃទី 28 មេសា 2016 លោកឆ្លើយថាឆុនដែលខ្ញុំសួរចម្លើយគាត់ដោយផ្ទាល់នេះគឺថាខ្ញុំបានធ្វើទារុណកម្មទៅលើបុគ្គលរូបនេះទោះបីជាខ្ញុំធ្វើទារុណកម្មក្នុងកម្រិតអបបរមាក៏ដោយហើយនៅម៉ោង 14:19 លោកបានឆ្លើយថារបៀបដែលខ្ញុំឲ្យវាយដំគាត់នឹងគឺជាទម្រង់នៃការធ្វើទារុណកម្មហើយគឺជាការធ្វើទារុណកម្មនៅក្នុងទម្រង់ក្តៅតែម្ដងនៅក្នុងបទចារកជាភាសាខ្មែរគឺលោកលើកពីព្រឹត្តិការណ៍ហេតុការណ៍ទាំងពីរគឺលោកប្រើពាក្យថាទារុណកម្មThat word Teorunakam. Piet Teorunakam nih. Was that word generally used? Taji piet ke prau jie tu tau. S21. No so mo pay muoi ru ko yang na. លោកលោកប្រខនឮទេឮឮសំណួរទេលោកអាចឆ្លើយនឹងសំណួរបានទេពលលោកប្រើពាក្យទរណកម្មពាក្យនេះជាពាក្យច្បាប់ដែលត្រូវបកស្រាយវាទីជំរឿខ្លាំងណាស់នៅក្នុងបច្ចេកទេសច្បាប់ប៉ុន្តែលោកបានប្រើពាក្យនេះហើយគេសួរថាពាក្យនេះតើវាប្រើជាទូទៅនៅមន្ទីរសន្តិសុខស21ឬយ៉ាងណាឬក៏ម្យ៉ាងទៀតយើងអាចឆ្លើយបញ្ជាក់ថាតើបញ្ជារបស់ថ្នាក់លើនេះដែលថាឲ្យលោកធ្វើបាបដើម្បីបានចម្លើយពីអ្នកទូហ្នឹងគេបញ្ជាមកគេថាប្រើពាក្យថាឲ្យធ្វើទរណកម្មអញ្ចឹងឬក៏យ៉ាងម៉េចនៅក្នុងឡុងពេលដែលលោកប្រតិបត្តិការនៅមន្ទីរសន្តិសុខស21បាទអំបញ្ញមិញបាទអត់មើលភ្លើងអត់ឃើញនៅចំវិមុខដល់ដាក់ញៀនអត់មើលឃើញពាក្យថាទរណកម្មជាភាសាសាមញ្ញនៅក្នុងសទីក្នុងមន្ទីរស21ជាភាសារបស់ខ្មែរប្រើជាសាមញ្ញទូទៅមកregarding this word តើតងនឹងពាក្យទរណកម្មនេះat 27 April last នៅថ្ងៃទី27មេសាកាលសប្តាហ៍មុននៅម៉ោង 14:05 President of the Trial Chamber លោកប្រធានអង្គជំនុំជម្រះដំបូងក៏បានធ្វើការកត់សម្គាល់ជាទូទៅនៃការប្រើប្រាស់ពាក្យនេះហើយលោកប្រធានបានគឺថាបានលើកឡើងដូចតទៅខ្ញុំសូមដកស្រង់សម្ដីគាត់តែម្ដង That could beA discrepancy in the use of the language. មានការខុសគ្នាក្នុងការប្រើជាភាសាខ្មែរនិងភាសាអង់គ្លេសហើយដូច្នេះមេធាវីកាពីក្តីលោកគួរតែកម្រិតខ្លួនលោកចំពោះពាក្យដតីទៀតដូចជាការបន្ទាបបន្ថោកតម្លៃជាមនុស្សដោយសារថាការធ្វើទារុណកម្មនេះជាភាសាខ្មែរGeneric torture definition ឬក៏និយមន័យនៃការធ្វើទរណកម្មនេះគឺជារឿងជាពាក្យមួយធម្មតាទៅហើយជាភាសាខ្មែរឧទាហរណ៍នៅពេលដែលកូននោះដាក់វិន័យឬក៏វេកដកវេកូននោះគឺយើងក៏ប្រើពាក្យថាទរណកម្មដែរដូច្នេះពាក្យបើធ្វើដូច្នេះគឺក៏ត្រូវបានកំណត់និយមន័យថាជាការធ្វើទរណកម្មដែរប៉ុន្តែពាក់ព័ន្ធទៅនឹងអរិយបទឬក៏ទំនៀមទម្លាប់ពេញនេះនៃខ្មែរយើងគឺគេប្រើជាទូទៅទៅហើយដូច្នេះលោកសាស្ត្រីជំរួតទៅលោកចំពោះពាក្យពេចន៍ដែលលោកប្រធានបានលើកឡើងនេះជាពិសេសឧទាហរណ៍ដែលគាត់បានលើកឡើងនោះនៅពេលដែលអពុកក៏វាយកូននឹងគេក៏ថាជាការធ្វើទរណកម្មដែរលោកយល់យ៉ាងម៉េចដែរបាទភាសានឹងជារឿងគេមិនដឹងប៉ុន្តែបើជាខ្ញុំយល់គឺជាភាសាសាមញ្ញធម្មតាព្រោះពាក្យខ្មែរមានពាក្យធ្វើបាបនិងធ្វើទរណកម្មអឺ
But do you remember in those years? ប៉ុន្តែលោកចាំទេនៅបណ្ដាឆ្នាំចន្លោះពី75ដល់79នោះពាក្យទរណកម្មនេះ could also be used for ពាក្យទរណកម្មនេះតើគេអាចត្រូវបានយកមកប្រើប្រាស់សម្រាប់ការដាក់វិន័យទៅដល់កូនឬក៏វាយកូននឹងដោយសារតែកូននឹងមិនស្ដាប់បង្គាប់ឪពុកនឹងគេប្រើប្រាស់អញ្ចឹងដែរទេចន្លោះឆ្នាំទាំងនោះបាទរឿងពាក្យទរណកម្មចំពោះរឿងឪពុកកូននេះខ្ញុំមិនបានយល់អីជ្រៅជ្រះទេប៉ុន្តែគ្រាន់ថាបើទីហោថាឪពុកវាយកូនហើយបើយើងមើលឃើញថាឪពុកវាយកូនអាហ្នឹងយើងថាកុំធ្វើទរណកម្មកូនអាហ្នឹងពាក្យហ្នឹងជាពាក្យសាមញ្ញកុំធ្វើបាបកូនលោកស្រីចៅក្រុមហ្វែនលោកមេតាវីកាពីក្តីខ្ញុំយល់បញ្ជាក់ចំពោះការពិភាក្សានេះក៏ប៉ុន្តែតាមពិតទៅគឺថាយើងត្រូវធ្វើម៉េចណាកុំឲ្យមានការបាត់បង់នៅក្នុងការបកប្រែបើលើពាក់ព័ន្ធទៅនឹងការដាក់វិន័យកូនគឺលោកក៏ត្រូវសួរផងថាតើគេដាក់វិន័យកូនដោយធ្វើរបៀបណាអតិហោថាដោយធ្វើតាមទុករូបភាពណាមួយឬក៏ដោយរកការស្ទះកម្លៀងកូនអីជាដើមអញ្ចឹងទៅខ្ញុំយល់ស្របលោកស្រីបើសិនជាពាក្យទេរុណកម្មនេះក៏អាចត្រូវបានយកមកប្រើប្រាស់សម្រាប់ការដាក់វិន័យកូនខ្លួនឯងតើការដាក់វិន័យនេះគេមានន័យថាយ៉ាងដូចម្តេចតើអំពើណាមួយដែលវាស្ថិតនៅក្នុងរង្វង់នៃការដាក់វិន័យពីសំណាក់ឪពុកទៅលើកូននោះបាទអំពើនៃការដាក់វិន័យទៅលើកូនខ្ញុំគឺយល់ឃើញថាការដាក់វិន័យលើកូនឬក៏ធ្វើបាបធ្វើទរណកម្មលើកូនហ្នឹងហើយពាក្យហ្នឹងខុសពីនឹងទៀតដូចខ្ញុំគ្មានពាក្យអីនិយាយទៀតI understand. Let me move on. Let me move on to យល់ចំណុចនេះលោកសាក់សៃឯលោកខ្ញុំនិយាយពីពេលដែលលោកសួរចម្លើយឆុនខ្ញុំសួរលោកពីការធ្វើទរណកម្មទៅលើបុគ្គលនេះកាលពីសប្តាហ៍ទៅសប្តាហ៍មុនរួចមកហើយប៉ុន្តែខ្ញុំសូមសួរភ្ជាប់ទៅរឿងដដែលនេះឡើងវិញ14:12 នាទីទរណកម្មលោកបានប្រើពាក្យទរណកម្មនេះតើលោកបានប្រើប្រាស់ទៅលើឈ្មោះឆុននេះទោះបីជាក្នុងកម្រិតអបបរមាក៏ដោយខ្ញុំសូមដកស្រង់ពាក្យសម្ដីលោកនៅម៉ោង 14:12 ខ្ញុំសូមដកស្រង់ខ្ញុំបានកាច់មែកឈើនៅចិត្តនោះវាយដៃជើងនិងវាយខ្នងរបស់គាត់ Do you remember whether លោកនៅចាំទេwas in severe pain ha chon ne mien ka chue chap pa na dae mien ka chue chap khlang te kroy pel lok vey kot nang rompot no nang mey chheu no bat chom no cham ka kaich mey chheu yo mo vey chmuoh chon nang keu kot chue sa na mhen mon chue ke thomada ka vey ka vay mhen mon chue ke keu vay hay thomada ta vay chue lmuol khluon na Let me be more precise in my questioning Mr. Witness did John ឥឡូវខ្ញុំសួរឲ្យបានជាក់លាក់តែម្ដងលោកសាក់សីតើក្រោយពេលដែលលោកវាយឆុនហើយហ្នឹងតើនៅលើខ្លួនប្រានឆុនហ្នឹងមានចិញ្ចៀមទេមានហូរឈាមអីទេបាទពេលវាយនឹងរំពាត់មែកឈើតូចតូចវាមិនមានចិញ្ចៀមទេគាត់តែមានកទួលស្នាមរំពាត់តែប៉ុណ្ណឹងWhen you beat him, did he break his hands, his feet? Did he break any limbs of his body? We mean both like dog, not die, lo chung, both got die, tape, and look, we got high, no? But so much, I'm sad, you mean that slam got tool of a long day.
I understand, but just to make sure there's no misunderstanding. Did he faint? But what means a lot there? Was it at any point in time for you necessary to stop the interrogation and call a medic to treat John? Those marks from you, from you hitting him with three bunches, did that leave permanent scars? ថាវាយទៅវាលបួសបែកឈាមតបៅពេញខ្លួនអានឹងបានមានពេទ្យទៅព្យាបាលយកចិត្តទុកដាក់បើថាធម្មកតួលដែរពេទ្យអត់មានទៅចិត្តទេសូមបញ្ជាក់ប៉ុណ្ណឹង Thank you Mr. Witness let me follow up these questions with showing you a document. document called statistics list of special branches 21 and following English 002 5379 and following French 002 7874 and following Mr. Witness, you have been quite extensively asked questions about this document. លោកមេធាវីមកប្រធានជួយមើលចោលបង្ហាញចំណុចដែលត្រូវគាត់ពិនិត្យមើលដើម្បីឆ្លើយតបនឹងសំណួរផងគេលោកគាត់មិនច្បាស់លាស់មិនដាប់បញ្ហាចំណុចនោះមិនបាន សូមជម្រាបលោកក្រុមតំណាងឡើយវិញ
Oui, nous n'avons pas la chance d'avoir Yes, I was anticipating that question. The excerpts that I highlighted are the /7464. That's the transcript of 22 July 2009, and it starts at around 1400, where Duick's lawyer starts asking questions about this very document. And it goes on all the way until 1450. But Yampo, some more than my jet or him slide, who him so much jet, Nichia toast nut and then can I not walk? Look, I am bad, no, the line so jump lie. Nunk to a car time toast nut and go jump hold that caught by nine norm. Oh, Nichia, you can I norm and car. ពង្រៀនឲ្យរៀនសូត្រនៅក្នុងឡានយោបាយគ្រប់វគ្គទាំងអស់រីឯការសួរចម្លើយគឺសរុបចម្លើយនឹងគឺក៏គាត់ណែនាំដែរឲ្យអ្នកសួរចម្លើយទាំងអស់ហ្នឹងធ្វើឯកសារឲ្យត្រូវសរុបចម្លើយមួយមួយសន្លឹកឬក៏ពីរសន្លឹកឲ្យខ្លី Mr. Witness, because of time, I will not repeat whatever he read out to you, as I just said, you agree to. One general question first. I don't believe he actually showed you the document. So now you have it in front of you. Do you recognize the handwriting of the document and presumably one of your colleagues? And why is it that you say that? What makes you recognize his handwriting? Now let me go to something that I would like to ask you specifically. Maybe the Central Council consists in finding the exact page. I'll be referring to Khmer year end 00007458, English 00225388. In French, 0027875.
For standby counsel, I believe it is highlighted. Look, maybe praksa, kyum katha. Orange or yellow. So the Khmer page is ends on 5-8. Mr. Standby Counsel, is one of those orange tabs. Bạn mà nói tiết lục mê tư vị bậc xá cứ dưỡng miễn hai lái chia bộ tư cổ. Well, ពមលីអានចុងក្រោយអាលេចុងក្រោយទៅចុងក្រោយលី ก็เห็นสมัครรออดเคยลูกลูกวิทยาอดเคยมีไฮไลท์ตัว Well, I'm not able to read Khmer, but it's I'll read it to ខ្ញុំ មិន អាច អាន ភាសា ខ្មែរ បាន ទេ ក៏ ប៉ុន្តែ ខ្ញុំ អាន ជា ភាសា អង់គ្លេស នេះ គឺ ថា ឲ្យ សាកសិស្ស ស្ដាប់ ទៅ លឿន ជាង Mr. Witness, it says លោក សាកសិស្ស ត្រង់ ចំណុច នេះ នៅ ត្រង់ ទំព័រ directions it's a chapter called directions ដែល មាន ចំពុក 1 និយាយ ថា សេចក្តី ណែ នាំ ពាក់ព័ន្ធ នឹង ធ្វើ ការ ងារ ឲ្យ បាន ប្រសើរ ឡើង គឺ ត្រូវ ប្រើ នយោបាយ ជា មូលដ្ឋាន 2 To examine and compare the responses consciously before in English and point three. That is a question that I would like to ask you about respect for organization. My questions in relation to when interrogating Chon, did you consider the health issue before you treat ឬឈុនសុខភាពល្អទេធម្មតាប៉ុន្តែការវាយកាលហ្នឹងក៏ត្រូវមានបទបញ្ជាពីដូចមកដែរបានវាយនៅស្នើសុំយោបល់ពីដូចបានឲ្យបទបញ្ជាហ្នឹងមកខ្ញុំហ៊ានវាយ
A little further down in that same document, Mr. Witness, page 65 at the end, 00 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 0
on the chapter Views and Stances on the Enemy of the Party you have arrested. It says, confess to the party in order to live and not die in place of their leaders. Make them think of their wives and children. And were you interrogated, John? Did you make him think of his wife and children? But នេះជាវិធីសាស្ត្ររបស់អ្នកសួរចម្លើយគឺត្រូវតែមានការគៀបផ្នែកនយោបាយនិងសួរឲ្យគាត់នឹកគិតពីប្រពន្ធកូនរបស់គាត់ទើបបានគាត់សារភាព Mr. President, in light of the answers just provided for by the witness, also in light of your considerations on the judgment, particularly 2.4.1, paragraph 241, កថាខណ្ឌ241 paragraph 284 Bonjour, Monsieur le Président, Madame et Monsieur le Juge, voilà une nouvelle tentative de revenir sur ce débat qui n'a pas encore été tranché aujourd'hui. La Chambre va recevoir les exécutives de différents partis, ce que nous allons répondre à la requête qui avait été formulée par la Commission concernant d'autres concessions, d'autres aveux. Je voudrais simplement dire il nous a dit que la plupart du temps, les personnes qui étaient référées avaient d'abord été interrogées par froid ou bien, ce qui veut dire que des moyens de pression de type psychologique ou physique n'ont pas déjà été utilisés.
បានធ្វើពីមុនមកបន្តបានធ្វើពីមុនមកនោះទេអញ្ចឹងឈុនហ្នឹងពិតប្រកាសជាទទួលសម្ពាធទាំងអស់នេះពីមុនមកហើយមេធាវីការពារទាំងឯងគាត់អាចទៅលើតែចម្លើយសារភាពថ្ងៃដំបូងរបស់ឈុនតែប៉ុណ្ណោះទេអញ្ចឹងគាត់មិនអាចទៅលើចម្លើយទាំងស្រុងរបស់ឈុនទេដែលមានដល់ 600 ans. Ce type d'interrogatoire, étant donné les conditions de détention, soit dans des attachés par les pieds, sans pouvoir bien dormir, dormant au sol, avec très peu de nourriture, soit dans des cellules collectives, et toujours avec ces conditions de détention extrêmement dures, avec la crainte, bien entendu, de mourir à tout instant, avec les cris que l'on pouvait entendre d'autres personnes qui étaient soumises à des traitements chauds, et plus généralement, simplement le fait d'être à S21 dans ces conditions-là, et on vient encore de l'entendre, il y a des pressions psychologiques qui étaient exercées contre tous les prisonniers en faisant état, en les faisant penser à leurs femmes, à leurs enfants, en sorte qu'ils pouvaient être les leurs, à leurs souffrances, etc. Tout ça fait en sorte qu'à notre sens, il y a bien évidemment des conflits dans ces cas, des risques de torture, et il n'a pas été démontré par la défense qu'il n'y en avait pas eu. Dès lors, je demande qu'on ne puisse évidemment pas utiliser le contenu des aveux de Chon à cette audience, ni plus tard. Merci. Merci. Merci, Monsieur le Président. Nous estimons que la preuve de l'absence de risque n'a pas été rapportée par la défense. Nous sommes en train de déposer devant la Chambre notre réponse à la requête sur de l'article 92 de notre confrère sur l'utilisation des trois professions qu'il souhaitait utiliser. En ce qui nous concerne, la défense ne doit pas être autorisée à utiliser cette profession aujourd'hui à l'audience. Nous sommes prêts à utiliser cette profession aujourd'hui à l'audience. Conditions or the criteria or the requirements for the definition of torture as laid down in the Torture Convention. Let me refer to your 484 in the Melbourne Chamber notes.
ខ្ញុំចង់ដឹងកតសម្គាល់ឃើញថាចម្លើយខ្លះរបស់ជនជាប់ចោតតាក់ទងទៅនឹងការជាប់ពាក់ព័ន្ធរបស់គាត់នៅក្នុងការធ្វើទរណកម្មនេះគឺមិនច្បាស់ឬក៏វាមានភាពផ្ទុយពីនេះអង្គជំនុំប៉ុន្តែអង្គជំនុំបញ្ជាក់ឃើញថាការទាត់ឬក៏ធាក់វិបាលបង្ហាញទៅនៅបទដ្ឋានណាមួយនោះទេឬក៏ថាការធាក់កំភ្លៀងឬក៏ការធ្វើឲ្យឈឺចាប់ ដល់ក្នុងកម្រិតមួយសម្រាប់ឲ្យកំណត់ទៅដល់លយមន័យឬក៏អំពើបន្ទាបបន្ថោកនោះទេបច្ចកដកស្រង់នេះគឺជាសេចក្តីសម្រេចមួយយ៉ាងច្បាស់លាស់ហើយក៏ជាឧទាហរណ៍មួយយ៉ាងច្បាស់លាស់ដែលថាយើងគួរបកស្រាយករណីនេះដោយរបៀបណានេះជាចម្លើយរបស់ដូច ខ្ញុំយល់ឃើញថាការប្រព្រឹត្តមកលើឬក៏ការធ្វើបាបមកលើឆុននេះគឺវាមានវាឆ្លើយតបទៅនឹងកថាខណ្ឌ4 8 4នៃសេចក្តីសម្រេចនេះហើយហេតុដូច្នេះឯងយើងខ្ញុំយល់ឃើញថាខ្ញុំត្រូវបានអនុញ្ញាតឲ្យយកចម្លើយរបស់កុយធួនពាក់ព័ន្ធទៅនឹងរដ្ឋបហាផែនការរដ្ឋបហាឆ្នាំ 77 ពីពួកយើងមិនមែនធ្វើការពិភាក្សាដេញដោលគ្នាទេលោកពេលនេះលោកជួយលោកសាក់សីលោកជួយជម្រាបមកអង្គជំនះផងបានទេលោកសួរចម្លើយឆុនប៉ុន្មានដងដែរ But សួរចម្លើយជាតិឆុននឹងគឺមិនចាំប្រមាណដងទេ That, if understood you correctly, បើខ្ញុំយល់មិនច្រឡំទេគឺមានន័យថាយ៉ាងហោចណាស់ក៏លោកសួរលើសមួយដងដែរមែនទេ បាទមានសួរលើស ប៉ុន្តែក៏ខ្ញុំមិនចាំជាប្រមាណដងខ្ញុំមិនចាំទេព្រោះយូរពេក I remember you told us that ខ្ញុំ នៅ ចាំ ថា លោក បាន ឆ្លើយ ប្រាប់ អង្គ ជំនុំ ជម្រះ ថា ឆុន នេះ បាន សរសេរ ចម្លើយ សារភាព គាត់ លោក មិន ពេញ ចិត្ត លោក ក៏ សួរ ចម្លើយ គាត់ ម្ដង ទៀត ឲ្យ គាត់ សរសេរ ចម្លើយ សារភាព សាជា ថ្មី ឡើង វិញ ម្ដង ទៀត លោក បើ ខ្ញុំ ចាំ មិន ភ្លេច ទេ លោក បាន ឆ្លើយ ថា អញ្ចឹង មែន ទេ បាទ ភាសា នេះ គឺ មាន ព្រោះ ប៉ុន្តែ មិន មែន ខ្ញុំ មិន ពេញ ចិត្ត ទេ គឺ ខាង លើ ខ្ញុំ មិន ពេញ ចិត្ត ពាក្យហ្នឹងគឺសូមកែសម្រួលចឹងតិចចុះព្រោះខ្ញុំយកទៅបញ្ជូនឲ្យខាងដូចខាងច័ន្ទគេអ្នកត្រួតពិនិត្យមកអញ្ចឹងគេមិនពេញចិត្តគេការខ្នងការជាកដាស់មួយតូចផ្សេងទៀតមកឲ្យសួរដេញដោលពីរឿងរ៉ាវខាងនេះខាងនោះទៅអាហ្នឹងខ្ញុំយកមកអាហ្នឹងដុតចោលទៅសួរសារជាថ្មីទៅបាទរឿងហ្នឹងវាអញ្ចឹង How did you know what would satisfy your superiors? You said your original confession didn't satisfy them, they sent it back. But how did you know what they wanted to do basically? How did you know what they wanted to do basically? But I'm going to know what they wanted to do basically. គេមិនពេញចិត្តគេបញ្ជូនវិញឲ្យខ្ញុំសួរដេញដោលទៀតប៉ុន្តែបើខ្ញុំបញ្ជូនដោះស្ងាត់ហ្នឹងដឹងថាមេគេត្រូវចាត់គេពេញចិត្តហ្នឹងខ្ញុំធ្វើឯកសារទល់ខ្ញុំមិនចេះវាយអង់គ្លីលេខទល់ខ្ញុំចេះវាយត្រឡប់ចុះត្រឡប់ឡើងហ្នឹងអាហ្នឹងខ្ញុំធ្វើច្រើនលើកច្រើនសារខ្ញុំធ្វើឲ្យព្រោះប៉ុនគាត់ថាប្រហែល 30 I understand.
ខ្ញុំយល់ហើយហើយដូចខ្ញុំចង់ដឹងដែលពេលនេះក្នុងករណីឆុននេះគឺថាលោកបានបញ្ជូនចម្លើយសារភាពលើកទី 1 ទៅមេក៏បញ្ជូនមកវិញដោយសារមេរបស់លោកមិនពេញចិត្ត សំណួរខ្ញុំសួរថាចុះដល់ពេលចម្លើយសារភាពលើកទី 2 ឬក៏លើកទី 3 ឬក៏លើកទី 4 ធ្វើម៉េចបានដឹងថាមេលោកពេញចិត្ត But ខ្ញុំ ដឹង ថា ពេញ ចិត្ត នឹង ប៉ុ គេ អត់ បញ្ជូន ឯកសារ មក វិញ ហើយ ក៏ គេ ឲ្យ កដាស់ យក ឈ្មោះ ថ្មី ទៀត សរសេរ ជា កដាស់ ជា ឈ្មោះ ឲ្យ ខ្ញុំ ទៅ យក ឈ្មោះ ថ្មី ទៀត មក សួរ សេង ពី ឈ្មោះ ឈុន នឹង Somehow I don't get my question through. ខ្ញុំដូចជាមិនតន់បានទទួលចម្លើយទៅនឹងសំណួររបស់ខ្ញុំទេឥឡូវនេះខ្ញុំសួរឲ្យជាក់លាក់តែម្ដងលោកបានបញ្ជូនចម្លើយសារភាពរបស់ឈុនទៅឲ្យមេរបស់លោកមេរបស់លោកគេបញ្ជូនមកគេដាក់ថាសួរឡើងវិញ So to be clear, if you remember John, but generally, if a person hadn't talked about networks originally, it could come back, a confession could come back from the top, saying, ask them about networks, is that true, did I understand it correctly? Or did I understand it correctly? Or did I understand it correctly? Or did I understand it correctly? ឲ្យខាងតែបានមានដាច់សេះថាអញ្ចឹងទេបាទវាថាស្វែងរកខ្សែបណ្ដាញខាងឲ្យបានតែបានហ្នឹងមិនមានទេប៉ុន្តែគ្រាន់តែសួរចំណុចចង់ដឹងថានៅម្ដុំណាឬក៏ឈ្មោះអីជាខ្សែបណ្ដាញរបស់សេះអាដែរឬអត់ដឹងគេឲ្យសួរបញ្ជាក់អញ្ចឹង So you were required to ask these questions by your superiors. Is that true? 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 But, is that true? Do you ever remember a case where a person did not talk about networks after being interrogated again and again? Do you remember such a case? No, but the person did not talk about networks after being interrogated again and again. Did you ever remember such a case? But, I don't remember. រឿងដែលបានទៅសេះបានដេញដោហ្នឹងគឺមិនចាំមកមួយអ៊ីស៊ីវ៉ាសធែរអេវើរស៊ូស៊ូទីទៀតតើមានករណីណាមួយដែលមានបុគ្គលណាម្នាក់ដែលត្រូវបានសួរចម្លើយហើយសួរម្ដងហើយម្ដងទៀតក៏ដោយខ្ញុំនិយាយពីបទពិសោធន៍របស់លោកផ្ទាល់ណាសូមលោកឆ្លើយអំពីបទពិសោធន៍របស់លោក តើក្រោយពីពេលសួរចម្លើយម្ដងហើយម្ដងទៀតមានអ្នកទោសណាម្នាក់នៅតែមិនព្រមប្រាប់ខ្សែបណ្ណៃរបស់ខ្លួនទេបាទរឿងហ្នឹងវាមានខ្លះក៏ប្រាប់ខ្លះក៏មិនប្រាប់ដដែលមិនមែនដូចគ្នាទាំងអស់ទេមិនមែនចង់បានចំណុចណាបានចំណុចហ្នឹងទាំងអស់ទេគ្មានខ្លះក៏ដឹងខ្លះក៏ឆ្លើយថាមិនដឹងដល់ឆ្លើយមិនដឹងខ្ញុំក៏ឆ្លើយថាមិនដឹងដូចគ្នាអត់មានទៅឆ្លើយថាដឹងទេព្រោះតាមចម្លើយសារភាពរបស់អ្នកទោស
What happened to those who didn't remember? តើវាមានអ្វីកើតឡើងទៅដល់អ្នកទោសណានោះដែលមិនព្រមសារភាពពីបលខ្សែបណ្ដាយរបស់ខ្លួននោះបាទធម្មតាថារឿងការសួរចម្លើយអ្នកទោសកាលណាមិនឆ្លើយមានតែរឿងធ្វើបាបធ្វើរន្តកម្មទៅប៉ុណ្ណឹងទេ Again, give us an example what would happen to them in order to avoid the loaded treatment and torture. Tell us what you did to them. តែចម្លើយសារភាពមុនឆ្លើយក្នុងកម្រិតណាខ្ញុំសរសេរដាក់តែកម្រិតហ្នឹងវាអត់ដែរទៅព្រោះការជីករិះជីកគល់សួរដេញដោលទៅវាគ្មានលទ្ធផលអីទៅមុខ Understand it មេធាវីកាពីលោកស្រីចៅក្រុមហ្វែនគាត់បានឆ្លើយហើយថាលោកមេធាវីលោកខ្ញុំសួរដល់ដែរចាការពុតប៉ុន្តែលោកមិនត្រូវអាកាត់ចៅក្រុមនោះទេទោះខ្ញុំសួរសិន បាទខ្ញុំថាបើកាលណាអ្នកទោសមិនព្រមសារភាពមានជីករិះជីកគល់នឹងធ្វើទរណកម្មហើយបើខ្ញុំមិនធ្វើទរណកម្ម Again, what did you do? ជាថ្មីម្ដងទៀតខ្ញុំសួរថាតើលោកធ្វើអ្វីអំពើរបស់លោកនឹងលោកប្រើអំពើអីខ្លះចេញពីលោកនេះ Don't say torture, describe លោកកុំនិយាយអំពីទរណកម្មអីគ្រាន់និយាយតែពីអំពើរបស់លោកដែលធ្វើទៅលើអ្នកមិនព្រមឆ្លើយនឹងទៅបានហើយ But អំពើ និង ទរណកម្ម មិន ខុស ពី គ្នា ទេ ចេះ លោក ប្រាក់ ខុន ចេះ យើង ចង់ បញ្ជាក់ ចេះ ពាក្យ ទរណកម្ម នឹង កំពុង ស្មុក ស្មាញ ដែល ថា វា ពាក្យ បច្ចេកទេស ច្បាប់ ដែល វា មាន អត្តន័យ ជ្រៅ ជ្រះ ទៅ បក ស្រាយ វា ជ្រៅ ពេក ខ្លឹម សារ នេះ វា ពិបាក យល់ ហើយ កាលណា លោក ប្រើ ពាក្យ ច្បាប់នឹងវាពិបាកបកស្រាយថាអនុញ្ញុំន័យដែលវាដូចអនុសញ្ញាអន្តរជាតិដែលបានចែងនេះជាបញ្ហាលម្បាក់អញ្ចឹងយើងចង់សួរថាចៅក្រមសួរថាតើលោកប្រព្រឹត្តឬក៏ដៅដែលអ្នកដែលលោកត្រូវសួរដែលគាត់មិនឆ្លើយនេះគាត់ធ្វើលោកធ្វើអ្វីខ្លះដូចជាវាយតបដូចជាអីជាក់ស្ដែងនិយាយអំពើជាក់ស្ដែងដែលលោកធ្វើមិនខំឲ្យបានគាត់គេផ្ដល់ចម្លើយនេះគាត់ធ្វើអំពើលោកធ្វើអំពើជាក់ស្ដែងទៅលើគេ យ៉ាងក្រោមរូបភាពណាខ្លះបាទគឺអំពើដែលធ្វើការនោះវាមានតែរឿងវាយច្រកស្បោងដើម្បីបង្ខំឲ្យអ្នកទោសហ្នឹងខ្លាចនឹងសារភាពប៉ុន្តែលទ្ធផលខ្លះក៏បានខ្លះក៏មិនបាន So the idea was to terrify the prisoner. But two more questions. This relate to John.
ពីសំណួរទៀតពាក់ព័ន្ធទៅនឹងឆ្នោតលោកក៏បាននិយាយអំពីមេឈើនឹងនិយាយជាញឹកញាប់មេឈើនឹងធំប៉ុណ្ណាប៉ុណ្ណេះបិចនេះដែរទេខ្ញុំបង្ហាញឬក៏ប៉ុណ្ណដបនឹងទេមេឈើនឹងបាទមេឈើវាមានតូចមានធំអញ្ចឹងតើលោកអាចប្រាប់មើលអំពីពីរឿងមេឈើហ្នឹងឯងមេឈើហ្នឹងប៉ុណ្ណាប៉ុណ្ណបិចហ្នឹងឯងក៏ប៉ុណ្ណដបទឹកសុទ្ធហ្នឹង បាទមេឈើប្រពន្ធបិចឬប្រពន្ធកូនដៃដល់តែប៉ុណ្ណក៏ដៃនឹងដបងវិញហើយហើយវាយគ្រោះថ្នាក់អានឹងអញ្ចឹងមេឈើតូចតូចហ្នឹងវាយទៅវាអាចបាក់មេឈើចេញទៅនៅសល់ខ្លីទៅអញ្ចឹងវាសាច់ឈាមអីក៏មិនបែកហូរឈាមដូចវាយដបងធំធំដែរហ្នឹងបានថាបាននិយាយថាវាយជារំពាត់រំពាត់ហ្នឹងគឺរំពាត់តូច My last question, you said you had ordered to remove to tell prisoners to think of their family. Can you give me an example how you did that? What did you say? But ពេលទួនឹងគឺត្រូវទាញពីហេតុផលប្រពន្ធកូននៅផ្ទះរងចាំប្តីអីចឹងដល់អញ្ចឹងបើប្តីមិនព្រមសារភាពថ្ងៃណាខែណានឹងបានត្រឡប់ទៅជួបប្រពន្ធកូនវិញអាហ្នឹងជាអចំជានយោបាយសម្រាប់បោកប្រាស់អ្នកទោសឲ្យសារភាព Can you give me an example, a sentence you would have said at that time? Some ឲ្យ clear ឲ្យមើលនៅពេលដែលលោកសួរហ្នឹងលោកនឹកមកពីវិធីដែលលោកសួរពេលហ្នឹងហ្នឹងសូមឲ្យលើកឧទាហរណ៍ជូនអង្គជំនឿមួយឃ្លាមកបាទរកនឹកមិនទាន់ឃើញទេព្រោះវាកាលហ្នឹងវារឿងយូរឆ្នាំមកវាចាំមិនអស់ទេអញ្ចឹងគ្រាន់តែដឹងថាការគៀបអង្កត់ផ្នែកផ្លូវចិត្តឲ្យនឹក ប្រពន្ធនឹកកូនកុំអោយនៅអូសពេលវែងនាំដល់កូនប្រពន្ធនៅផ្ទះមើលផ្លូវខ្លាចប្តីជាប់គុកយូរអីអាហ្នឹងវាការធ្វើនយោបាយសម្រាប់អូសទាញឲ្យអ្នកទោសហ្នឹងនិយាយភូតកុហកឲ្យអ្នកទោសហ្នឹងនិយាយហ្នឹងជាឧទាហរណ៍ដូចជាខ្ញុំបាននិយាយអញ្ចឹង And my last question, only if you can answer it. Do you know if other prisoners knew what happened to prisoners who didn't come to family? Was that well known among the prisoners? I understand that they didn't listen to the confessions. But did they know what kind of treatment, if you know, did they know what kind of treatment was handed out to people who didn't confess? You don't know, tell me you don't know.
អង្គជំរះសម្ដេចថាអង្គជំរះមិនអនុញ្ញាតឲ្យភិក្ខីឲ្យលើមូលដ្ឋាននៃចម្លើយសារភាពរបស់ឈ្មោះឈុនដែលបានមកពីថាដែលជាបឋមនេះគឺថាវាមាននៅបន្តទុកនៅក្នុងឯកសារនៅក្នុងតំរឿងសូនសូនពីស្លាសូនពីនេះជាមូលដ្ឋាននៃការសួរដែលដោះស្រាយរូបនេះនៅពេលនេះទីដោយអង្គជំរះគឺរងចាំពិនិត្យលើចរិតលក្ខណៈនៃឯកសារទាំងនេះ ដោយរងចាំទីមួយគឺសារណារបស់ភិក្ខីដែលបានដាក់តបទៅនឹងសំណើសុំរបស់លោកមេធាវីកាលពីក្តីហើយបញ្ហាទី2គឺពិនិត្យទៀងទាត់ទៅលើស្ថានភាពចរិតលក្ខណៈនៃឯកសារនេះទាំងមូលធៀបជាមួយនឹងបទបញ្ញត្តិដែលមានចែងនៅក្នុងអនុសញ្ញាអន្តរជាតិស្ដីពីការប្រឆាំងអំពើទរណកម្មដូច្នេះនៅពេលនេះគឺលោកមេធាវីមិនអាចប្រើប្រាស់ឯកសារនេះក្នុងការសួរសាកសួរនេះបានទេ ខ្ញុំចង់ជែកនៅក្នុងប្រទេសចរិតនោះគឺពាក់ព័ន្ធនឹងសំណួរ2ដែលខ្ញុំចង់សួរនោះដែលយើងមើលទៅវាច្បាស់ណាស់ថាវាមានឯកសារយោងដែលខ្ញុំបានបញ្ជាក់នេះហើយសាក្សីក៏បានមានដែរសម្រាប់ការពិភាក្សាដែលយើងចង់ដឹងថាតើចំណុចណាដែលពាក់ព័ន្ធទៅនឹងចម្លើយសារភាពនោះចក្រភពយើងមិនមានយើងពីបណ្ដាញទេអ្វីដែលសំខាន់នោះគឺខ្ញុំចង់ឲ្យអង្គជំនុំជម្រះពិនិត្យវិច័យទៅលើពាក់ព័ន្ធនឹងសំណួរនេះថាតើត្រូវសួរនោះ
Monsieur le Président, c'est juste pour signaler à l'attention de la Chambre que vous avez examiné ces aveux. Il y a en plus des trois documents qui sont relatifs à ces aveux qui figurent déjà au dossier, donc il y a E3-3-6-0. Il y a ពីប្រាំបីសូនលើពីនេះទៅទៀតប្រសិនបើអង្គជំនះចង់អានឯកសារចំនួន 10 កន្លះសម្រាប់ចុះសូមជើងក្រោកឈរ